អង្គភាពការពារដែនអាកាសរបស់រុស្ស៊ីបានកំទេចដ្រូនរបស់អ៊ុយក្រែនយ៉ាងហោចណាស់7គ្រឿងដែលសម្ដៅវាយប្រហារលើរដ្ឋធានីមូស្គូខណៈដែលដ្រូនចំនួន59គ្រឿងផ្សេងទៀតក៏ត្រូវបានបាញ់ទម្លាក់ពីលើតំបន់ Brank ជិតព្រំដែនជាមួយអ៊ុយក្រែននេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃទី10ខែកញ្ញាអភិបាលក្រុងមូស្គូលោកសឺគីសូបយ៉ានីនបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនង Telegram ថាយោងតាមព័ត៌មានបឋមมันមានការខូចខាតឬរបួសនៅកន្លែងដែលមានធ្លាក់កំទេចកំទីនៃការបាញ់ទម្លាក់ដ្រូនទាំងនោះទេលោកសូបយ៉ានីនបានបន្ថែមថាដ្រូនត្រូវបានបាញ់ទម្លាក់នៅក្នុងសង្កាត់ Lubertsy និងសង្កាត់ Ramenskoye នៃទីក្រុងមូស្គូក៏ដូចជានៅក្នុងទីក្រុង Podolsk ដែលមានចម្ងាយប្រហែល38គីឡូម៉ែត្រភាគខាងត្បូងនៃវិមានក្រំឡាំងក្រុម Telegram Short និងបាសារបស់រុស្ស៊ីដែលនៅជិតស្និទ្ធនឹងទីភ្នាក់ងារសន្តិសុខជាតិបានឲ្យដឹងថាជើងហោះហើរនៅអាកាសយានដ្ឋាន Vnukovo និង Domo Dedovo របស់ទីក្រុងមូស្គូត្រូវបានផ្អាកខណៈកំពុងមានការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនលោក Alexander Bogomas អភិបាលនៃតំបន់ Brank ភាគនិរតីនៃប្រទេសរុស្ស៊ីដែលមានព្រំប្រទល់ជាប់នឹងប្រទេសអ៊ុយក្រែនបានប្រកាសថាអង្គភាពការពារដែនអាកាសបានបំផ្លាញដ្រូនចំនួន59គ្រឿងទាំងយប់លោកបាននិយាយនៅលើ Telegram ថាมันមានការខូចខាតឬរងរបួសទេបើតាមសារ Telegram របស់អភិបាលតំបន់ Lipetsk លោក Igor Atamonov ដ្រូនជាច្រើនគ្រឿងក៏ត្រូវបានបាញ់ទម្លាក់ផងដែរនៅក្នុងតំបន់ Lipetsk របស់រុស្ស៊ីដែលមានចម្ងាយរាប់រយគីឡូម៉ែត្រពីភាគខាងត្បូងទីក្រុងមូស្គូលោកក៏បានរាយការណ៍ថាมันមានរបួសឬខូចខាតអ្វីធ្ងន់ធ្ងរនោះទេជារឿយៗមន្ត្រីរុស្ស៊ីមិនដែលបង្ហាញអំពីទំហំពេញលេញនៃការខូចខាតក្រោយរងការវាយប្រហាររបស់អ៊ុយក្រែននោះទេយ៉ាងណាមកទល់ពេលនេះក៏មិនទាន់មានសេចក្តីរាយការណ៍ពីភាគីអ៊ុយក្រែននោះដែរទាក់ទងនឹងការវាយប្រហារមួយនេះទីក្រុងគៀវធ្លាប់បានបញ្ជាក់ថាការវាយប្រហារលើហេដ្ឋារចនាសម្ព័ន្ធយោធាដឹកជញ្ជូននិងធម្មពលរបស់រុស្ស៊ីគឺជាការឆ្លើយតបទៅនឹងការវាយប្រហាររបស់ទីក្រុងមូស្គូមកលើទឹកដីរបស់ខ្លួនចាប់តាំងពីការចាប់ផ្ដើមនៃការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនក្នុងឆ្នាំ2022